ទស្សនជនជាទីមេត្រីបើតាមសេចក្តីបំភ្លឺរបស់អគ្គនាយកដ្ឋានពន្ធដារដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននាថ្ងៃទី18ខែមករាឆ្នាំ2020បានបញ្ជាក់យ៉ាងច្បាស់ថាពន្ធសត្វឃាតត្រូវបានលុបចោលនៅឆ្នាំ2018ប៉ុន្តែអាជីវកម្មសត្វឃាតស្ថានដែលមានផលរបរប្រចាំឆ្នាំចាប់ពី250លានរៀលឡើងទៅត្រូវបង់ពន្ធស្របតាមច្បាប់បន្ទាប់ពីមានក្រុមអាជីវករសតឃាតឋានមួយចំនួននៅក្រុងសួងខេត្តត្បូងឃ្មុំភ័ន្តច្រឡំចំពោះមន្ត្រីពន្ធដារនៅសាខាពន្ធដារខេត្តត្បូងឃ្មុំក្នុងការប្រមូលពន្ធលើអាជីវកម្មដែលមានផលរបរចាប់ពី250លានរៀលក្នុងមួយឆ្នាំដោយពួកគាត់យល់ថាការប្រមូលពន្ធលើអាជីវកម្មរបស់មន្ត្រីពន្ធដារជាការប្រមូលពន្ធសតឃាតហើយគណៈពន្ធនេះត្រូវបានរាជរដ្ឋាភិបាលលុបចោលនោះនៅពេលនេះអគ្គនាយកដ្ឋានពន្ធដារនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានចេញសេចក្តីបំភ្លឺមួយដោយបញ្ជាក់យ៉ាងច្បាស់ថាពន្ធសតឃាតត្រូវបានលុបចោលនៅឆ្នាំ2018ប៉ុន្តែអាជីវកម្មសតឃាតឋានដែលមានផលរបរប្រចាំឆ្នាំចាប់ពី250លានរៀលឡើងទៅត្រូវបង់ពន្ធស្របតាមច្បាប់សេចក្តីបំភ្លឺរបស់អគ្គនាយកដ្ឋានពន្ធដារដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅថ្ងៃទី18ខែមករាឆ្នាំ2020ពន្យល់ថាពន្ធសតឃាតគឺជាប្រភេទពន្ធមួយក្នុងចំណោមប្រភេទពន្ធផ្សេងទៀតដែលបានអនុវត្តនៅកម្ពុជាដែលបានបង្កើតឡើងដោយច្បាប់ស្តីពីការបង្កើតពន្ធសតឃាតចុះថ្ងៃទី2ខែកុម្ភៈឆ្នាំ1991របស់ក្រមប្រឹក្សារដ្ឋនៃកម្ពុជាពន្ធសត្វឃាតត្រូវបានប្រមូលលើគ្រប់សមាសភាពសេដ្ឋកិច្ចដែលពិឃាតសត្វគោក្របីជ្រូកប៉ុន្តែពន្ធសត្វឃាតនេះត្រូវបានលុបចោលដោយច្បាប់ស្តីពីហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2018ក្នុងន័យជួយលើកកម្ពស់ជីវភាពនិងកាត់បន្ថយបន្ទុកចំណាយរបស់ប្រជាពលរដ្ឋលើម្ហូបអាហារប្រចាំថ្ងៃនិងជួយជំរុញការងាររបស់ប្រជាពលរដ្ឋដែលប្រកបមុខរបរក្នុងវិស័យសត្វចិញ្ចឹមអគ្គនាយកដ្ឋានពន្ធដារបានពន្យល់ទៀតថាការលុបចោលពន្ធសត្វឃាតនេះគឺជាការលុបចោលប្រភេទពន្ធមួយក្នុងចំណោមប្រភេទពន្ធដែលតាក់ទិននឹងអាជីវកម្មសត្វឃាតឋានកន្លែងពិឃាតសត្វគោក្របីជ្រូកតែប៉ុណ្ណោះមិនមែនមានន័យថាអាជីវកម្មសត្វឃាតឋានត្រូវរួចផុតពីកាតព្វកិច្ចបង់ពន្ធអាករគ្រប់ប្រភេទនោះទេយោងតាមច្បាប់ស្តីពីហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2016ដែលប្រកាសឲ្យប្រើប្រាស់ដោយព្រះរាជក្រមលេខន.ស.រ.ក.ម.12/15/2016របបកំណត់ពន្ធនៃព្រះរាជាណាចក្រកម្ពុជាត្រូវបានកំណត់ជារបបស្វ័យប្រកាសដែលបែងចែកអ្នកជាប់ពន្ធជា3ប្រភេទគឺអ្នកជាប់ពន្ធតូចអ្នកជាប់ពន្ធមធ្យមនិងអ្នកជាប់ពន្ធធំយោងតាមលេខប្រកាស025សហវប្រកាសចុះថ្ងៃទី24ខែមករាឆ្នាំ2018ស្តីពីការកែសម្រួលចំណាត់ថ្នាក់អ្នកជាប់ពន្ធតាមរបបស្វ័យប្រកាសគឺទី1អ្នកជាប់ពន្ធតូចជាសហគ្រាសឯកបុគ្គលឬសហគ្រាសសហកម្មសិទ្ធិដែលមានផលរបរប្រចាំឆ្នាំចាប់ពី250លានរៀលដល់700លានរៀលទី2អ្នកជាប់ពន្ធមធ្យមជាសហគ្រាសដែលមានផលរបរប្រចាំឆ្នាំលើសពី700លានរៀលដល់4000លានរៀលទី3អ្នកជាប់ពន្ធធំជាសហគ្រាសដែលមានផលរបរប្រចាំឆ្នាំលើសពី4000លានរៀលចំពោះអ្នកជាប់ពន្ធទាំងឡាយណាដែលមានផលរបរស្ថិតក្នុងចំណាត់ថ្នាក់ទាំង3ខាងលើត្រូវមានកាតព្វកិច្ចប្រកាសបង់ពន្ធប្រចាំខែនិងប្រចាំឆ្នាំដែលតាក់ទិននឹងអាជីវកម្មរបស់ខ្លួនដូចជាទី1កាតព្វកិច្ចដាក់លិខិតប្រកាសនិងបង់ពន្ធប្រចាំខែរួមមានប្រាក់រំលោះពន្ធឬប្រាក់ចំណូលអាករលើការស្នាក់នៅអាករពិសេសលើតំណែងនិងសេវាមួយចំនួនអាករបំភ្លឺសាធារណៈនិងពន្ធអាករដទៃទៀតពន្ធលើប្រាក់បៀវត្សពន្ធកាត់ទុកទូទៅអាករតម្លៃបន្ថែមទី2កាតព្វកិច្ចដាក់លិខិតប្រកាសនិងបង់ប្រាក់ពន្ធប្រចាំឆ្នាំរួមមានពន្ធលើប្រាក់ចំណូល
ពន្ធបតង់ពន្ធតែមព្រីស្លាកយីហោអាជីវកម្មនិងផ្ទៀងផ្សាយពាណិជ្ជកម្មពន្ធលើមធ្យោបាយដឹកជញ្ជូននិងយានជំនិះគ្រប់ប្រភេទពន្ធលើអចលនទ្រព្យអគ្គនាយកដ្ឋានពន្ធដារសង្កត់ធ្ងន់ថាអាជីវកម្មគ្រប់ប្រភេទរួមទាំងអាជីវកម្មសត្តធាតតឋានផងដែរឲ្យតែមានផលរបរប្រចាំឆ្នាំចាប់ពី250លានរៀលឡើងទៅត្រូវមានកាតព្វកិច្ចបង់ពន្ធប្រចាំខែនិងប្រចាំឆ្នាំស្របតាមច្បាប់និងបទបញ្ញត្តិស្តីពីពន្ធដារជាធរមានដល់ឲ្យអាជីវកម្មទាំងឡាយណាដែលមានផលរបរប្រចាំឆ្នាំក្រោម250លានរៀលមិនតម្រូវឲ្យបំពេញកាតព្វកិច្ចបង់ពន្ធប្រចាំខែនិងប្រចាំឆ្នាំឡើយ។